Hello guys ខ្ញុំលះថ្ងៃនេះមកទៀតហើយណាហ្នឹងហើយមានបទចម្រៀងថ្មីមួយបទច្រៀងទៅកាន់ពួកមីស្រីមួយចំនួនទូចដែលគឺសិនិយាយដើមគេហ្នឹងហើយបំរានគេបុករុកឆ្កឹះឆ្កៀគឺថាអត់អស់ចិត្តទេឥឡូវសង្ឃឹមថាពេលដែលគាត់បានស្ដាប់បទនេះគាត់នឹងសប្បាយចិត្តព្រោះថាបទនេះមានន័យសម្រាប់ពួកគាត់ហ៎ Yeah ខ្ញុំសូមសួស្តីទៅកាន់ស្រីស្រីដែលជាចិត្តនិយាយគ្មានពេលសំចៃអារឿងដើមគេធ្វើទៅរឹងឡើងហើយដូចឯងនឹងស្អីមកមីចោលចង់រៃបើអញមិននិយាយពួកមីញ៉ៃបានដៃធ្វើទៅរឹងទាស្អី2500មិនចង់នៅចិត្តធ្វើតែខ្លាចវាសយតែទ្រាំមិនបានឡើយពួកមីចោលអស់សាច់អញឆ្ងល់រាល់ថ្ងៃមិនក៏មិនធ្វើអីបានជានៅសំចៃប្រកាសនិយាយទៅដើមគេសបាយខ្លាំងឬមួយក៏ចោលគេជេបានជានៅមិនទុំនេះធ្វើចរិតឡើងហាត់បញ្ចុងក្បាលគ្នារួចចាប់ដើមស៊ីអាចហើយទាំងធ្វើបង្កាត់ដូចអាណាសត្វជន់ទោះនៅជាតិនេះធ្វើដូចជាសត្វមាន់ពេលដែលគេចាប់តាំងតាំងខ្លួនឯងដឹងខុសអញគ្រាន់តែប្រាប់ទុកថាជាកំហុសរស់នៅជាមនុស្សកុំតាឈ្នានេះត្រូវទៅខំរៀនធ្វើឲ្យមានចំណេះរស់នៅពិសេសដូចគេដូចឯងកុំអាឡ័យវាយរឹកធ្វើដូចឯងអ្នកឆ្នាំហើយទាំងដើរបំផើមថាខ្លួននឹងល្អពុកមាត់ស្អាតបាតតែចរិតដល់កសួរថាណែយកមីចោលសំផាំង Yeah.